សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូវគ្គនេះដែរគឺដឹងតាស្ងាត់មានសម្លេងត្រឡងឆឹងទៀតហើយព្រោះដោយសារតែមានតាលេងចោលខ្ញុំទៀតហើយអរណាស់វ៉េគេតែកពតគេតែអីចឹងហ្នឹងដល់លេងរហូត Anyway យើងចូលមកក្នុងរបស់យើងវិញចាកាលពីវគ្គមុនពីណាគេខ្លះជូនពរយកខ្លោចលងពីតែកំពុងសោគំតណាយើងចូលរឿងរបស់គ្នាយើងគាត់បានចែកម្លែកមកកាន់ខ្ញុំសិនដែលខ្ញុំសូមហៅគាត់ថាលីលីគាត់បានចែកម្លែករឿង2តកតងជាមួយនឹងហេតុការណ៍ដែលបានកើតឡើងចំពោះម៉ាក់គាត់ហើយនឹងគាត់រឿងទីមួយដែលគាត់បាននិយាយនោះគឺជារឿងកើតឡើងកាលពីឆ្នាំទៅឆ្នាំទៅនោះគឺក្នុងអំឡុងពេលភ្ជុំទៀតភ្ជុំធំបើតាមគាត់និយាយប្រាប់ខ្ញុំគាត់ថាពេលនោះគឺម៉ាក់របស់គាត់បានទៅវត្តទៅវត្តជាមួយនឹងបងប្អូនរបស់គាត់ប៉ុន្តែពេលហ្នឹងលីលីគាត់បានទៅជាមួយឯងអញ្ចឹងម៉ាក់របស់គាត់គឺបានទៅភ្ជុំធំហ្នឹងជាមួយនឹងបងប្អូនមីងមីរបស់គាត់ចឹងទៅហើយដល់ពេលហើយគាត់ថាយប់ឡើងហ្នឹងជាមួយជាទូទៅគឺគាត់តែងតែគេងបន្ទប់មួយជាមួយម៉ាក់គាត់ប៉ុន្តែដល់ឡែកថ្ងៃហ្នឹងគឺគាត់នឹកឃើញហៅពួកម៉ាក់គាត់មកគេងជាមួយចឹងណាអញ្ចឹងមានន័យថានៅក្នុងយប់ហ្នឹងគឺគាត់គេង3នាក់មានគាត់មានម៉ាក់គាត់ហើយនឹងមិត្តភក្តិគាត់អញ្ចឹងពេលហ្នឹងគាត់តាមគាត់និយាយប្រាប់ខ្ញុំគាត់ថាគាត់ជាមួយនឹងពួកម៉ាក់គាត់គេងក្រែមួយចឹងទៅនឹងឲ្យម៉ាក់គាត់គេងផ្សេងតែដល់នៅបន្ទប់ជាមួយគ្នាហើយគាត់ថាពេលហ្នឹងខ្ទង់ដល់រៀងយប់ជ្រៅដែរហើយប្រហែលជាអាចខ្ទង់កណ្ដាលយប់ហ្នឹងឯងពី11ហ្នឹងឯងហើយគាត់ថាពេលហ្នឹងគឺគេគេងលក់អស់ហើយម៉ាក់ហើយនឹងពូម៉ាក់គាត់ឯងគេងលក់អស់ហើយនៅតែគាត់មួយឯងគាត់ថាមូលហេតុដែលគាត់នៅហ្នឹងហើយគាត់ពិបាកគេងហ្នឹងគឺដោយសារតែគាត់ឮសូរសំឡេងម៉ាក់គាត់បើនិយាយទៅអញ្ចឹងម៉ាក់គាត់ជិះទូទៅរត់ដងអញ្ចឹងណាមនុស្សយើងតែត្រឡប់សមុកគឺគេងសមុកខ្វាយយប់ឲ្យមិនអញ្ចឹងបែបអញ្ចឹងឯងតែគាត់ថាម៉ាក់គាត់ថ្ងៃហ្នឹងគឺគាត់អត់សមុកទេម៉ាក់របស់គាត់ណាប៉ុន្តែគាត់មកមើលដែលមកមើលហ្នឹងគឺប្លែកមែនតើបើតាមលីលីគាត់ប្រាប់ខ្ញុំគាត់ថាមកមើលហ្នឹងស្ដាប់ទៅវាដូចអត់ចាញ់ជាសម្ដីវាដូចថាម៉ាក់គាត់ហ្នឹងកំពុងតែប្រឹងអញ្ចឹងណានិយាយទៅគាត់ថាពិបាកស្ដាប់មែនតើហើយបើនិយាយឲ្យចាំគឺរឿងរំខានដល់តាជាដែរយើងពិបាកគេណាហ្នឹងហើយហើយថាណាមួយឃើញម៉ាក់គាត់ប្រឹងខ្លាំងអញ្ចឹងផងអញ្ចឹងគាត់ក៏រៀងដែរគាត់ព្យាយាមដាស់អញ្ចឹងណាតែពេលដាស់ទៅថាម៉ាក់គាត់ពិបាកងើបមែនតើរបៀបដូចថាដូចដាស់អត់ងើបហ៎របៀបអញ្ចឹងហើយនៅមើលអ៊ីអ៊ឺអ៊ឺនៅនឹងអញ្ចឹងទៅហើយដល់ពេលហើយគាត់ថាដាស់ងរួននឹងប្រហែលជាមកសតុះដែរមកសតុះធំដែរបើម៉ាក់គាត់ភ្ញាក់ហើយគាត់ថាពេលហ្នឹងលីលីក៏ប្រាប់ខ្ញុំគាត់ថាគាត់អត់ដឹងថាមូលហេតុអីទេប៉ុន្តែពេលហ្នឹងធ្វើឲ្យគាត់មានអារម្មណ៍ថាភ័យហើយខ្លាចចម្លែកតែដល់អត់ដឹងមូលហេតុណាគ្រាន់តែម៉ាក់គាត់គេងមកមើលសោះគាត់ថាគាត់មានអារម្មណ៍ថាភ័យហើយខ្លាចអត់ដឹងហើយគ្រាន់តែម៉ាក់គាត់មកមើលចឹងនិយាយថាវាអត់មានអីវាអត់មានអីដែលថាដូចថាអូទីហោថាគាត់ឃើញអីឬមួយក៏លឺសូរសំឡេងអីផ្សេងអញ្ចឹងអត់មានទេនេះគ្រាន់តែឃើញម៉ាក់គាត់របៀបមកមើលចឹងប៉ុន្តែអត់ដឹងមូលហេតុអីគឺគាត់ខ្លាចហ្មងរបៀបអញ្ចឹងពេលដែលម៉ាក់គាត់ភ្ញាក់ឡើងមកហ្នឹងក៏គាត់អត់មាននិយាយអីច្រើនហ្នឹងគាត់ក៏ភ្ញាក់មកអញ្ចឹងគាត់មើលមុខបើលីលីអញ្ចឹងណាហើយគាត់គេវិញក៏អត់មានតន់បកស្រាយអីគេក៏អត់មានតន់និយាយអីទេបន្ទាប់មកពេលដែលផុតរដូវកាលភ្ជុំនឹងហើយពេលដែលផុតនឹងហើយបានមករយៈបានពេលហ្នឹងម៉ាក់បើលីលីហ្នឹងក៏តែឃើញសួរលីលីសួរថាអញ្ចឹងសួរថាអង្ការនោះថៃលីលីនឹងកាត់អីបានតែឃើញដាស់គាត់ពីគេអញ្ចឹងគាត់សួរហេតុដល់ហើយទៅបានលីលីគាត់ក៏ឆ្លើយវិញទៅថាអត់មានអីផងគាត់ថាឃើញម៉ាក់រឿងមើលច្រើនពេកដូចអញ្ចឹងទៅពិបាកគេញវាទៅរឿងរំខានតិចអញ្ចឹងណាគាត់និយាយអញ្ចឹងគាត់អត់មាននិយាយថាគាត់មានអារម្មណ៍ខ្លាចឯណាគាត់និយាយប្រាប់ម៉ាក់គាត់រឿងហ្នឹងឯងក៏គាត់និយាយថាម៉ាក់គាត់ឃើញម៉ាក់គាត់មកមើលខ្លាំងពេកអញ្ចឹងទៅគាត់ពិបាកគេញវារំខានតិចអញ្ចឹងណាគាត់និយាយតែប៉ុណ្្នឹងឯងតែដល់ហើយទៅម៉ាក់គាត់ក៏និយាយម៉ាក់គាត់ក៏និយាយថាចែកគាត់ថាតាកប៉ិតជាក់ស្ដែងហ្មងគាត់ថាគាត់និយាយត្រង់ហ្មងមុនពេលដែលលីលីដាស់គាត់ហ្នឹងគាត់ថាគាត់ឃើញមានមនុស្សស្រីរបៀបកញ្ចក់ដៃឡើងវែងកញ្ចក់ដៃឡើងវែងអញ្ចឹងហើយកំពុងតែលោកចាប់ទាញជើងគាត់គាត់ថាគាត់កំពុងតែឃើញអញ្ចឹងហើយគាត់កំពុងតែប្រឹងងើបឡើងតែគាត់ងើបអត់បាននិយាយទៅឡើងគេទាញទៅហ្មងហើយបានលីលីដាស់ហ្នឹងហើយលីលីគាត់និយាយដែរគាត់ថាមនុស្សគាត់មិនមែនគាត់អត់ជឿហើយក៏មិនមែនគាត់អត់ខ្លាចហ្មងតែប៉ុន្តែគាត់ថាមិនដល់ថ្នាក់ខ្លាចឡើងញ័រឡើងភ័យធ្វើអីមិនកើតអត់អញ្ចឹងឯងប៉ុន្តែអាពេលហ្នឹងចាក់ស្ដាយគឺគាត់សុកសុកហ្នឹងថាអានេះក
យមកឯណាມັນគាត់ដឹងរឿងថាគាត់ឃើញអីចឹងណាបានគាត់ខ្លាចតែនឹងវាត្រូវវិញមានមូលហេតុត្រឹមត្រូវប៉ុន្តែគាត់ថាជាក់ស្ដែងគាត់មានអារម្មណ៍ថាភ័យហើយខ្លាចតាំងពីពេលគាត់អត់ទាន់ដឹងថាគាត់ឃើញអីតែពេលគាត់មកមើលភ្លាមភ្លាមគាត់ខ្លាចហើយភ័យតាំងពេលនោះមកបែរអត់ទាំងដល់អត់ដឹងមូលហេតុបើនិយាយទៅពេលហ្នឹងនៅពេលដែលគាត់ប្រាប់ថាអាយុហ្នឹងគាត់ឃើញមានគេកញ្ចក់វែងមកចាប់ជើងគាត់អោសហ្នឹងណាគាត់និយាយដែរគាត់ថាគាត់អត់រំពឹងថាវាអញ្ចឹងឯងព្រោះដោយសារតែបើនិយាយទៅម៉ាក់គាត់ទំតមកពីវត្តណាហើយដល់ហើយទៅទៅជាជួបអញ្ចឹងអញ្ចឹងពេលយប់ឡើងពេលគេងអីចេះមួយចុះពីរអញ្ចឹងណាតែអាហ្នឹងខ្ញុំធ្លាប់សួរគេម្ដងដែរព្រោះដោយសារតែខ្ញុំធ្លាប់ដែរអញ្ចឹងណាខ្ញុំទៅវត្តដែរពេលហ្នឹងរត់ទៅភ្ជុំដូចគ្នាទៀតអញ្ចឹងនិយាយអញ្ចឹងណាពេលភ្ជុំពេលអីហ្នឹងណាហើយដល់ពេលយើងមិនទៅវត្តធ្វើបុណ្យជាមួយនឹងគ្រួសារយើងហើយដល់ពេលតែយើងទៅគឺយើងមានចិត្តជ្រះថ្លាព្រោះយើងចង់ទៅធ្វើបុណ្យចង់និយាយចឹងណាគឺយើងអត់មានគិតអីអវិជ្ជមានអត់មានថាខឹងមួមម៉ៅក្តៅកាហាយពិបាកចិត្តអីក៏អត់មានអីទៅគឺធម្មតាសាស្ត្រាហ្មងដល់ពេលទៅធ្វើបុណ្យនៅវត្តហើយមកវិញអារម្មណ៍យើងធ្លាប់តែបោក100អញ្ចឹងណាលេងវាចាក់វាស្រក់ធម្ម50អីអញ្ចឹងយល់ឡើយតែវាស្រក់មកក្រោមអញ្ចឹងរហូតហើយវាមិនមែនធម្មតាអារម្មណ៍យើងស្រក់ឯណាវាសយធ្វើអីក៏សយធ្វើអីក៏ដាក់អញ្ចឹងណាពេលហ្នឹងហ្នឹងហើយដែរខ្ញុំឆ្ងល់ខ្ញុំឆ្ងល់តែថាចំហើយដូចអត់មានធ្វើអីទេគ្រាន់តែទៅវត្តធ្វើបុណ្យហើយនិយាយទៅគឺដឹងហ្មងគ្រាន់តែចូលវត្តហ្នឹងហើយចេញមកវិញគឺដឹងហ្មងដឹងថាអឺមកចង់អីចឹងណានិយាយទៅមកធ្វើអីចាប់អារម្មណ៍ដល់ហើយខ្ញុំធ្លាប់ឆ្ងល់ហើយខ្ញុំក៏សួរគេចឹងណាខ្ញុំសួរគេថាចេះថាអានឹងអាចពាក់ព័ន្ធមកពីរាសីយើងកំពុងតែដាក់អត់រាសីយើងកំពុងតែមានរឿងធ្លាក់អត់ព្រោះធម្មតាយើងវាតាមឆ្នាំដែរចឹងណាឆ្នាំខ្លះយើងរាសីឡើងឆ្នាំខ្លះយើងរាសីមានរឿងធ្លាក់ចឹងទៅអានឹងវាជាធម្មតាណាគេក៏មានឡើងមានចុះដែរគាត់ថាមានឡើងខ្លាំងចុងចុះខ្លាំងអីចឹងណាហ្នឹងហើយហើយខ្ញុំសួរគាត់អញ្ចឹងគាត់ថាហ្នឹងហើយមកពីអញ្ចឹងដូចថាយើងកំពុងតែរិស័យយើងដាក់ឬធ្លាក់អីចឹងដល់ពេលទៅយើងទៅវត្តអីចឹងណាបើតាមខ្ញុំសួរគាត់បើសិនជាយើងទៅវត្តហ្នឹងគឺលក្ខណៈថាយើងទៅស្រោចទឹកលើករិស័យអាហ្នឹងអត់ដឹងយេតែនេះយើងមិនមែនទៅស្រោចទឹកលើករិស័យទេយើងទៅហ្នឹងគឺទៅពេលភ្ជុំបិណ្ឌណាហើយយើងទៅហ្នឹងគឺតម្រង់ទៅគាត់ថាធ្វើបន់ដូចថាទិសកសលជូនដល់ដូនតាឬមួយក៏ដូចថាដូចពេលយើងទៅបោះបាយបិណ្ឌចឹងយើងមិនដាក់ទៀនឲ្យដកព្រលឹងអនាថាអញ្ចឹង you know នឹងឲ្យដល់អញ្ចឹងទៅវាពេលខ្លះអញ្ចឹងចាំពេលយើងរៀងដាក់អញ្ចឹងគេអាចទាញយើងអញ្ចឹងណាគាត់និយាយថាអញ្ចឹងអាហ្នឹងតាមខ្ញុំសួរគេព្រោះខ្ញុំខ្វាន់បានត្រង់តែសង្ស័យឯងខ្ញុំមានសង្ស័យថាមកពីអញ្ចឹងទៅសួរទេគេទៅគេថានឹងឲ្យមកពីអញ្ចឹងមែនហ្នឹងឯងអញ្ចឹងបើសិនយើងដឹងថារិស័យយើងនឹងធ្លាក់អញ្ចឹងណាចាស្រោចទឹកស្រោចទឹកសិនព្រោះបើសិនយើងទៅធម្មតានៅវត្តយ៉ាវាមានគ្រឿងទីសក្ការៈដែលយើងគោរពបូជាដូចជាព្រះអង្គដូចអីប៉ុន្តែក៏មានកន្លែងដូចជាចន្ទ័យដែរអីចឹងណាហ្នឹងហើយអញ្ចឹងបើយល់ល្អយើងស្រោចទឹកសិនទៅហើយបើថាពិបាកខ្លាំងយកឲ្យម៉ាក់ប៉ាយើងព្រះរស់ហ្នឹងគាត់ស្រោចទឹកឲ្យយើងទៅបើសិនយើងបាក់ទៅវត្តអញ្ចឹងណាហ្នឹងហើយហើយចាំហើយចាំយើងរកពេលទៅវត្តថែមមកតោទៀតក៏បានអាហ្នឹងវាសេចក្តីយើងទេហ្នឹងហើយខ្ញុំចង់បើកមួយកញ្ចក់ប៉ុណ្្នឹងខ្ញុំចូលសាច់រឿងទី2របស់គាត់តទៀតទី2របស់គាត់នេះគឺលើគាត់ផ្ទាល់តកតងជាមួយនឹងពេលរិស័យគាត់ទៀតហ្នឹងហើយគាត់និយាយថារឿងនេះគឺបានកើតឡើងនៅក្នុងម្លងពេលហ្នឹងគាត់ថាតំតា Halloween ហើយគាត់ថា Halloween ហើយហ្នឹងរបៀបដូចថាមិនបានយូរប្រហែលទេព្រោះរិស័យតែពេលហ្នឹងគឺគាត់បានទៅលេងនៅសួនកំសាន្តមកកន្លែងនៅតំបន់មួយនៅពេញយើងនឹងហើយសួនកំសាន្តហើយពេលហ្នឹងគាត់ថាគាត់ទៅដើរលេងជាមួយនឹងមិត្តភក្តិគាត់បើនិយាយទៅដូចភិកនិកចឹងណានឹងហើយដូចភិកនិកចឹងដូចយើងដើរភិកនិកចឹងហើយគាត់ថាគាត់ដើរលេងហ្នឹងបើនិយាយទៅគាត់មានខ្សែកព្រះហើយចឹងណាដែលប្រសិទ្ធិហើយហើយនឹងហើយដែលគាត់តែងតែពាក់ចុកខ្លួនចនិច្ចការប៉ុន្តែដោយឡែកថ្ងៃនំមួយដែលគាត់ទៅដើរលេងនឹងមិត្តភក្តិគាត់ហ្នឹងគឺគាត់ចង់ពាក់ខ្សែករបៀបថា fashion style អីចឹងណារៀងក្មេងៗរៀងស្អាតចឹងទៅអញ្ចឹងគាត់ក៏ដោះខ្សែកដែលប្រសិទ្ធិហើយហ្នឹងចាញ់ហើយគាត់ពាក់ខ្សែកកន្លែង style ហ្នឹងវិញចឹងទៅហើយគាត់ថាគាត់ជិះម៉ូតូទៅលេងសួនហ្នឹងជាមួយមិត្តភក្តិគាត់ហើយគាត់ថាធម្មតាយើងជិះម៉ូតូទៅលេងសួនយើងមិនចតម៉ូតូនឹងហើយពីណាឲ្យជិះម៉ូតូចូលដល់អញ្ចឹងទៅគាត់ក៏ដើរលេងជាមួយពួកម៉ាក់គាត់ហ្នឹងគាត់ថាដើរទៅហ្នឹងដូចអត់មានអីដែរគាត់ថាបើនិយាយទៅវារៀងធ្វើគាត់មានអារម្មណ៍ប្លែកប្លែកដែរប៉ុន្តែវាមិនអីណាស់ណាឯងអ្វីដែលសំខាន់គឺពេលដែលគាត់មកផ្ទះវិញគាត់ថាពេលដែលគាត់មកផ្ទះវិញហ្នឹងយប់ហ្នឹងគឺជាយប់ដែលគាត់ត្រូវគេងម្នាក់ឯងព្រោះដោយសារតែម៉ាក់គាត់
ពេលនោះគឺតែគេនៅបន្ទប់ខាងមុខជាមួយនឹងក្មួយរបស់គាត់ដោយសារតបងស្រីគាត់ដែលត្រូវជាម៉ាក់របស់ក្មួយគាត់នឹងអត់នៅនឹងអញ្ចឹងម៉ាក់គាត់ត្រូវតែគេជាមួយក្មួយក្មួយបោះលីលីដែលត្រូវជាចៅបោះម៉ាក់គាត់ហ្នឹងហើយអញ្ចឹងគាត់ថាពេលនោះគាត់គេម្នាក់ឯងលើកទី1ហើយគាត់ថាអត់មានអីទេគាត់ដាក់ខ្លួនគេងធម្មតាប៉ុន្តែដល់ពេលពេលគេងហ្នឹងគាត់ចេះតែមានអារម្មណ៍ថាអសប្បាយដូចអត់ស្រួលដូចហ្នឹងហើយហើយមុនដំបូងទាំងដែលវាអត់អីសោះយល់អត់ដល់ពេលគាត់ដាក់ខ្លួនគេងគាត់ចេះតែមានអារម្មណ៍ថាអាតំណែងហ្នឹងដូចវាអត់ស្រួលដូចមានអីចង់មកក្របសកាត់យើងអញ្ចឹងណាវាធ្វើគាត់មានអារម្មណ៍ហ្នឹងតែដល់ពេលហ្នឹងគឺគាត់អត់តន់គេងលក់ហ្មងទេប៉ុន្តែគាត់បាននិយាយដែរគាត់ថាបើនិយាយទៅដោយសារតែពីល្ងាចឡើងគាត់ដើរច្រើនណាស់អីចឹងទៅចឹងហត់ហើយល្ងួយគេងទៀតព្រោះពេលហ្នឹងគឺយប់ហើយអញ្ចឹងគាត់ក៏សម្រេចចិត្តថាដាក់ខ្លួនគេងទៅហើយគាត់ថាលើកទី1ក្នុងឆាកជីវិតគាត់ម្ដងគាត់ធ្លាប់តែលើកគេងនិយាយពីរឿងខ្មោចសកតពីរឿងអីប៉ុន្តែអានេះគាត់ថាពេលហ្នឹងពេលដែលគាត់ដាក់ខ្លួនគេងទៅបានប្រហែលមួយផ្លែទេអត់យូរទេព្រឹបរើខ្លួនរែងលែងរួចហ្មងរើខ្លួនអត់រួចទេហើយហាមាត់និយាយហាមាត់ស្រែគឺអត់កើតហើយគាត់ថាពេលហ្នឹងគាត់ខំប្រឹងគឺបំរាអញ្ចឹងណាដើម្បីឲ្យខ្លួនឯងហ្នឹងភ្ញាក់ពីអាការគៀបសកតហ្នឹងអញ្ចឹងណាដល់ពេលដែលគាត់ហើបានគាត់ថាគាត់ហើបានសតុះពេលដែលហើបានហ្នឹងគាត់បើកភ្នែកមើលភ្លាមដល់ពេលគាត់បើកភ្នែកមើលភ្លាមគាត់ថាឃើញហ្មងឃើញបើសិនជានិយាយទៅគឺឃើញរបៀបដូចរូបរាងមនុស្សយើងធម្មតាអញ្ចឹងហើយឃើញលោតចេញពីគាត់ហ្នឹងមិនមែនថាដើរអីណារត់ហើយរត់ហ្នឹងមិនមែនរត់ធម្មតាទៀតគាត់ថារត់ហ្នឹងមើលទៅឃើញកាធាងមិនដឹងឯងគាត់ថាមើលទៅឃើញតែគាត់មើលហ្មងហើយរត់ទៅចុងជើងគាត់ហ្នឹងហើយពេលហ្នឹងគាត់ភ្ញាក់ណាមិនមែនមកមើលណាហត់ហើយគាត់ក៏ថាភ័យដែរប៉ុន្តែដោយសារតែងុយគេងពេកហើយហត់គាត់ក៏នៅគេថាចែកដោយសារតែគាត់ភ្ញាក់បំរះហើយម្ដងហើយអញ្ចឹងវាមិនអីទេព្រោះឃើញគេរត់ត្បាត់ហើយអញ្ចឹងណាអញ្ចឹងគាត់ក៏ដាក់ខ្លួនគេងវិញដល់ពេលគាត់ដាក់ខ្លួនគេងវិញគាត់ថាមកផ្លែទៀតហើយមកតែមកផ្លែទេអត់យូរទេមកទៀតមកសកាទៀតមកសកាទៀតហ្មងហើយគាត់ដាក់ថាអត់មានដាក់ខ្លួនគេងថាបានយូរបាន10នាទី5នាទីកន្លះមកហើយអត់ដល់ហើយគាត់ដាក់ខ្លួនភ្លុកភ្លាមមកហ្មងហើយគាត់ថាយើងប្រមាថហឺទៀតចឹងណាដល់ពេលគាត់ហឺបានទៀតគាត់ឃើញទៀតរៀបចឹងណាឃើញតដែលលោតរត់ទៅចុងជើងតដែលហ្នឹងហើយដល់ពេលមែនតើទៅគាត់និយាយដែរបើនិយាយទៅលីលីយើងស្តៀងខ្ញុំថងនឹងរបៀបថាដល់ពេលដែលយើងហត់ហើយងុយគេងពេកជុំតែខ្មោចក៏យើងមួមកដល់កាហាយចង់ជេខ្ញុំចង់និយាយចឹងគាត់អត់ដឹងធ្វើមកនិយាយគាត់ថាអញធ្វើមិនឲ្យខ្លួនឯងបាត់ដេកស្រួលវិញចឹងណាគាត់ថាបើពេលហ្នឹងបើសិនជាបានគេងគឺគេងស្រួលហើយវាមិនគួរណាមានអញ្ចឹងចឹងមករំខានដល់ចឹងគាត់ក៏ហើយនឹកអញ្ចឹងណាគាត់ថាគាត់បាននិយាយដែរគាត់ថាចេះថាគាត់អាសាស្ដាប់រឿងខ្ញុំនិយាយយោហើយភាកច្រើនគ្នាយើងមានច្រើនណាដែលគាត់អាសាខ្មោចសកតអីចឹងណាហើយសូធរមិនចឹងគាត់ថាពេលហ្នឹងគាត់សាកគេងទៅវិញម្ដងទៀតលើកទី3ហ្នឹងហើយគាត់សូធរក្នុងចិត្តគាត់ថាដល់ពេលសូធរទៅលែងអីមែនហើយដល់ពេលហើយស្អែកឡើងមិនស្អែកឡើងហ្នឹងគាត់នឹកឃើញទៅប្រាប់ម៉ាក់គាត់ចឹងណាគាត់ប្រាប់ម៉ាក់គាត់ថាយកមិញខ្មោចសកតអីចឹងមកចុះពីហ្នឹងម៉ាក់គាត់ក៏ប្រាប់គាត់ឲ្យទៅស្រោចទឹកប៉ុន្តែបើតាមគាត់និយាយខ្ញុំគាត់ថាពេលហ្នឹងភ្លាមៗគឺគាត់អត់បានទៅស្រោចទឹកតាមម៉ាក់គាត់ទេថាគាត់ទៅសួរបងម្នាក់ដែលគាត់ស្គាល់សិនព្រោះដោយសារតែបងម្នាក់ដែលគាត់ស្គាល់ហ្នឹងគឺគាត់ជាអ្នកចេះមើលអញ្ចឹងណាអញ្ចឹងគាត់ក៏សួរបងគាត់ហ្នឹងទៅក៏សួរថាប្រយុកមិញហ្នឹងគាត់ជួបហេតុការណ៍ចេះអញ្ចឹងអាហ្នឹងវាមែនអត់អីក៏មកពីគាត់សម័យគាត់សួរអញ្ចឹងហើយដល់ហើយទៅបានបងហ្នឹងគាត់មើលឲ្យហើយគាត់ថាអត់ទេមែនតែនតាគាត់ថាគេមកតាមគាត់ពីអាសួនកំសាន្តហ្នឹងហើយមកពីណាមកពីក្រោមដើមឈើនិយាយទៅនៅដើមឈើដែលលីលីគាត់បានចតម៉ូតូនៅពីក្រោមហ្នឹងហ្មងដើមហ្នឹងហ្មងមិនមែនធម្មតានិយាយទៅអ្នកដូចអ្នកនៅដើមឈើហ្នឹងយល់អត់ហើយដល់ពេលហើយឃើញលីលីហ្នឹងហើយចាំពេលលីលីហ្នឹងកំពុងតែរិស័យដាក់រិស័យទៀបដល់អញ្ចឹងតាមបានចាំពេលលីលីអត់ពាក់ខ្សែកប្រសិទ្ធិនឹងទៀតនោះមកបដ ாய் គាត់ថាមកហ្នឹងមកដល់ក្នុងផ្ទះនឹងយកហ្មងបងរបស់គាត់នឹងប្រាប់គាត់ថាអញ្ចឹងថាឲ្យគាត់នឹងរៀបចំសែនអីដើម្បីឲ្យគេទៅវិញទៅកុំឲ្យគេតាមយើងអញ្ចឹងណាលីលីលីសូនអញ្ចឹងក៏គាត់រៀបចំបាយមហូបអីអញ្ចឹងសែនឲ្យគេមែនគាត់សែនអញ្ចឹងហើយគាត់ក៏អធិដ្ឋានក្នុងចិត្តអញ្ចឹងណាគាត់ក៏សុំថាងឲ្យអ្នកដែលមកតាមនឹងឲ្យគាត់ទៅវិញទៅកុំឲ្យនៅអីអញ្ចឹងណាចាំមកចុះពីអញ្ចឹងនិយាយទៅគាត់សុំឲ្យគេទៅវិញហ្មងហើយគាត់ថាពេលដែលធ្វើអញ្ចឹងហើយបាត់មែនបាទតែបើមុនពេលធ្វើនឹងគាត់ថាគេតាមគាត់តាហើយគាត់ដឹងទៀតថាគេតាមរហូតវាអញ្ចឹងនិយាយទៅតោះតាខ្សែនឹងហើយបានលែងអីនឹងគឺជារបស់លីលីគាត់បានចែកម្លែចូលក្នុង Facebook Page របស់ខ្ញុំខ្ញុំទំនឹកឃើញថាបើនិយាយទៅខ្ញុំធ្លាប់ទៅលេងសួនកំសាន្តនៅតំបន់ដែលលីលីទៅដែរចុះមកកន្លែងខ្ញុំទៅនឹងដូចនៅក្នុងកន្លែងតែមួយអត់ទេខ្ញុំអត់ចាំទេប៉ុន្តែនៅក្នុងតំបន់នឹងដែរតែខ្ញុំមិនដឹងថាកន្លែងតែមួយអត់
បើនិយាយទៅវាជារបៀបសួនកំសាន្តចឹងដូចគ្នាហ្នឹងហើយហើយខ្ញុំទៅកាលហ្នឹងឆ្នាំណាខ្ញុំភ្លេចបាត់ហើយខ្ញុំទៅមួយពួកម៉ាក់ខ្ញុំ2នាក់ទៀតចឹងទាំងអស់គ្នាយើង3នាក់ចឹងណាហើយខ្ញុំជីម៉ូតូមួយពួកម៉ាក់ខ្ញុំមិនមែនខ្ញុំអ្នកជិះទេព្រោះខ្ញុំអត់ចេះជីម៉ូតូទេពួកម៉ាក់ខ្ញុំវាឌុបខ្ញុំទៅហើយចតម៉ូតូអីចឹងណា whatever ហើយមានរូបនៅនឹងមានរូបចម្លាក់មានអីចឹងទៅហើយខ្ញុំថាពេលដែលខ្ញុំដើរទៅហ្នឹងយល់អត់អាយើងធម្មតាសុកសុកដល់ពេលយើងទៅដល់កន្លែងហ្នឹងទៅយើងមានអារម្មណ៍ថាហ្សឹបហ្នឹងហើយហើយខ្ញុំចេះមានអារម្មណ៍ថាអឺអត់ស្រួលសោះវាចឹងណាហើយយើងក៏ចេះតែធ្វើអារម្មណ៍ធម្មតាដើរពួកម៉ាក់ខ្ញុំចូលទៅក្នុងទៀតទៅដើរលេងរកអីញ៉ាំអីចឹងទៅហើយពេលចាញ់មកវិញឆ្លងកាត់កន្លែងហ្នឹងដូចគ្នាឆ្លងកាត់ចំមាត់ច្រកគេហើយមានរូបចម្លាក់មានអីចឹងទៅដល់ពេលពេលចាញ់មកខ្ញុំវាសឹកមួយតែកន្លែងរូបហ្នឹងណារូបហ្នឹងហ្មងរូបហើយខ្ញុំឡើងអឹសមិនចឹងហើយចែកខ្លាចដូចថាយើងដើរកាត់ទៅយើងឡើងញោមយល់អត់ហើយដល់ពេលហើយពេលដែលខ្ញុំចាញ់មកវិញនិយាយទៅពេលហ្នឹងដោយសារតែខ្ញុំអត់ចង់ឲ្យពួកម៉ាក់ខ្ញុំពិបាកដប់ខ្ញុំទៅផ្ទះព្រោះផ្ទះខ្ញុំវាឆ្ងាយកន្លែងញ៉ាំអីហ្នឹងគឺនៅចិត្តផ្ទះពួកម៉ាក់ខ្ញុំចឹងណាចុះខ្ញុំក៏ហៅតុកតុកជីចឹងទៅដល់ពេលខ្ញុំឡើងជីតុកតុកបាទខ្ញុំចាប់អារម្មណ៍ថាខ្ញុំជ្រុះបាត់ខ្សែសីមាអ្នកទាំងអស់គ្នាមុនពេលខ្ញុំចូលក្នុងសួនកំសាន្តហ្នឹងខ្ញុំមានខ្សែសីមាមួយខ្សែនៅដៃពេលចេញមកវិញខ្ញុំជ្រុះខ្សែសីមាហ្នឹងបាត់ខ្ញុំចង់និយាយចឹងណា Anyway អានឹងតែប៉ុណ្្នឹងឯងមានអីធ្ងន់ទេយើងបករឿងនិយាយរបស់ខ្ញុំវិញរឿងអ្នកទាំងអស់គ្នាខ្ញុំទៅសារដល់អ្នកទាំងអស់គ្នាសុំមួយអ្នកម្នាក់សុំបងខ្ញុំខ្ញុំឲ្យឡងខ្ញុំទៅសារមកចាំហ្នឹងហើយអ្នកដែលគាត់ដឹងអាទិត្យមុនគឺខ្ញុំនៅកំពង់សោមដែលខ្ញុំទៅចូលរួមពិធីអញ្ចឹងណាពិធីមង្គលការហើយខ្ញុំអត់មានបានតែគេងកន្លែងមួយគេទេអ្នកទាំងអស់គ្នាខ្ញុំមិនបានគេងកន្លែងមួយគេដោយសារតែពេលដែលខ្ញុំសម្រេចចិត្តថាខ្ញុំទៅគេងមួយយប់ហ្នឹងគឺថ្ងៃចុងក្រោយហីចង់និយាយថាស្អែកឡើងទៅចេញទៅអីចឹងខ្ញុំទៅសម្រេចចិត្តអញ្ចឹងណាចឹងខ្ញុំរកកន្លែងជួលគេងខ្លួនឯងហ្នឹងហើយខ្ញុំរកកន្លែងជួលគេងខ្លួនឯងហើយខ្ញុំទៅសើត្រង់ថាអញ្ចែកន្លែងនេះខ្ញុំទៅជួលគេងខ្លួនឯងគ្រាន់ដងហ្នឹងណាខ្ញុំទៅគេងច្រើនដងហើយអត់ដែលជួបអីសោះអត់ដែលជួបទេហើយដល់ពេលអាពេលខ្ញុំទៅនេះពីថ្ងៃឡើងហ្នឹងប្រហែលជាពីថ្ងៃឡើងហ្នឹងខ្ញុំស្លន់ពេកដឹងអារបៀបថាយើងស្លន់ខ្ញុំត្រូវប្រញាប់ផាត់មុខបើហើយអញ្ចឹងណាយើងប្រហែលជាមកពីខ្ញុំវារៀងស្លន់ focus ផ្ដោតអារម្មណ៍ទៅលើផាត់មុខណាចឹងខ្ញុំអត់មានចាប់អារម្មណ៍អីប្រហែលជាមកពីអញ្ចឹងព្រោះដោយសារតែពេលដែលខ្ញុំទៅកម្មវិធីហើយសារតែពេលខ្ញុំមកវិញពេលខ្ញុំមកវិញហ្នឹងអីមិនមែនគេម្នាក់ឯងណាខ្ញុំគេមួយម៉ាក់ខ្ញុំហ្នឹងហើយដល់ពេលហើយគាត់សម្រាប់លក់អីដល់ខ្ញុំទៅងូតទឹកហើយខ្ញុំចេញមកខ្ញុំចាំមានអារម្មណ៍ថាដូចផ្លែកចឹងណាហើយយើងអត់ដឹងថាមកពីហេតុអីយីខ្ញុំគាត់មានអារម្មណ៍ថាដូចផ្លែកមិនយើងវិញហើយមកដេកគាត់ដងនឹកអីដូចមានអារម្មណ៍ហ្នឹងដល់ពេលហើយខ្ញុំគាត់នឹកឃើញថាយើង ignore អារម្មណ៍ហ្នឹងចោលចឹងណាធ្វើមិនដឹងចឹងណាខ្ញុំលេងទូរស័ព្ទចុះយើងទំតលាប skin care ហើយចឹងធម្មតាតែគេលាប skin care ហើយគេមិនមែនគេភ្លាមទេគេនៅអង្គុយសម្រាប់ឲ្យវាចូលមកមកសតុះអីចឹងមិនគេចឹងណាចឹងខ្ញុំគាត់នឹកឃើញលេងទូរស័ព្ទហើយខ្ញុំចាំមានអារម្មណ៍ថាដូចអត់ស្រួលអត់ស្រួលមិនដឹងហើយចំពោះបន្ទប់ដែលខ្ញុំគេងខាងដែលខ្ញុំគេងហ្នឹងគឺនៅចុះប្រអួចប្រអួចកញ្ចក់ហាប្រអួចកញ្ចក់ធំហើយគេមានវាំងននអញ្ចឹងទៅហើយធម្មតាវាំងននវាមិនមាន2ជាន់វាមិនមានអាស្ដើងសម្រាប់ទាញបិទជាន់ខាងជាន់ក្រោមហ្នឹងហើយមិនមានអាក្រាស់សម្រាប់បិទឲ្យជិតមួយទៀតត្រូវទេពេលហ្នឹងគឺបន្ទប់ហ្នឹងគឺគេងទាញបិទតាអាសន្ទះស្ដើងឯអាសន្ទះក្រាស់ហ្នឹងគឺគេបើកឡើយយ៉ាងនេះអញ្ចឹងណាហើយប្រអួចហ្នឹងគឺមើលទៅឃើញខាងក្រោយហ្នឹងឃើញរៀងមានដើមឈើហើយមានដូចបើនិយាយទៅដូចតែស្រៀងតែគេຕົកចោលដែរហ្នឹងខាងក្រោមហ្នឹងណាតែពេលហ្នឹងគឺខ្ញុំអត់ទាន់ដឹងទេពេលដោយសារតែពេលខ្ញុំទៅដល់ភ្នំខ្ញុំនិយាយអញ្ចឹងខ្ញុំស្លន់ចឹងខ្ញុំមានបានបើកមើលទេសភាពអាយទេសភាពអីចឹងខ្ញុំមានបានបើកមើលខ្ញុំຕົកចោលខ្ញុំអត់ចាប់អារម្មណ៍ខ្ញុំស្លន់ផាត់មុខហើយទៅហើយពេលហ្នឹងខ្ញុំអង្គុយចាប់ទូរស័ព្ទចឹងហ្នឹងពួកខ្ញុំមានតែអញ្ចឹងខ្ញុំចេះតែមានអារម្មណ៍ថាអត់ស្រួលប៉ុន្តែយើងក៏ធ្វើមិនដឹងវាថាវាមិនដែលអីយើងមកគេងច្រើនដងហើយចឹងណាក្នុងរដូវថាក្នុងអារម្មណ៍យើងវាអសាសល់ដោយគ្មានមូលហេតុចឹងខ្ញុំក៏ខ្ជិលចាប់អារម្មណ៍ច្រើនព្រោះដោយសារតែនឹងមិនមែនជាលើកទី1ដែលខ្ញុំមកគេងនឹងទេខ្ញុំក៏អញ្ចឹងហើយខ្ញុំងាកទៅឃើញម៉ាក់ខ្ញុំក៏សម្រានលក់ចឹងណាហើយខ្ញុំក៏នឹកឃើញថាបើកភ្លើងភ្លឺពេកខ្លាចរំខានគាត់ចឹងណាខ្ញុំនឹកឃើញថាខ្ញុំត្រឡប់ខ្ញុំបើកភ្លើងបន្ទប់ទឹកនឹងឲ្យព្រោះរំពឹងក្នុងចិត្តថាចង់ឲ្យវារៀងភ្លឺមកខាងក្រៅតិចតិចផ្លុំផ្លុំព្រោះខ្ញុំអត់ចេះគេងលងឹតស្លុបហ្មងឯងខ្ញុំអត់ចេះលងឹតស្លុបហ្មងឯងប៉ុន្តែភ្លឺហ្មងខ្ញុំអត់ចេះដែររបៀបចង់ឲ្យវាមានភ្លើងតិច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 ឲ្យយើងស្រួលមកយើងមើលឃើញស្ទងចឹងណាខ្ញុំក៏បិទភ្លើងហ្នឹងខ្ញុំបិទភ្លើងហ្នឹងហើយវាមានភ្លើងបន្ទប់ទឹកតែភ្លើងបន្ទប់ទឹកហ្នឹងវាបើនិយាយទៅភ្លឺតិចមែនតើហ្មងសង្កត់ថាអត់ឃើញអាផ្លុងផ្លុងហ្នឹងផងព្រោះដោយសារតែបន្ទប់ហ្នឹងវារៀងគេ design ចេញមកវារៀងដូចវាមានអាផ្នែកខុសៗគ្នាដូចចឹងអាភ្លឺមកហ្នឹងភ្លឺតិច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 អាភ្លើងហ្នឹងវាអត់ចេញមកខាងក្រៅសាយភីអត់សោះវាចេញតិចខ្លាំងមែនតើហ្មងសង្កត់ថាមើលអត់ឃើញ
តែខ្ញុំសម្រាប់ថាបាត់ភ្លើងនឹងទៅដើម្បីឲ្យម៉ាក់ខ្ញុំគាត់សម្រាប់ស្រួលកុំឲ្យភ្លើងចាំងចូលភ្នែកគាត់អីចឹងណាបាត់ផ្លឹបពងពោចទូរស័ព្ទចឹងណែអាកន្លែងប្អួតហ្នឹងណាមើលឃើញមានមនុស្សប្រុសឈរមើលចឹងចាមើលឃើញមកគំនិតមើលផងឈរចឹងឈរមើលមកយើងចឹងឲ្យខ្ញុំឡើងយល់អារម្មណ៍ខ្ញុំមកឲ្យខ្ញុំប្រាក់ពេលនឹងជើកំពុងតែចុចទូរស័ព្ទនៅជាប់ប្អួតហ្នឹងស្រាប់ហ៎ហើយខ្ញុំឡើងហ៎ហើយដល់ទៅខ្ញុំក៏នឹកឃើញបាក់ភ្លើងវិញព្រោះតែបាក់ភ្លើងទៅមើលឃើញច្បាស់ជាងមុនមិនចឹងបាក់ភ្លើងពុបអត់មានឃើញអីតែអូខ្ញុំបើមុខកញ្ចក់ខ្ញុំមិនដឹងថាម៉ាខ្ញុំពេលហ្នឹងគឺគាត់មានអារម្មណ៍ដូចម៉េចទេព្រោះខ្ញុំអត់ធម្មតាអាយើងបើសិនជាផ្នែកយើងវាស្វមមួយគេងភ្លើងរឿងភ្លឺវាស្វមអត់អីណាតែដល់ពេលយើងបិទលឹងរីបាក់មួយហ្នឹងដល់ទៅពេលហ្នឹងគឺគាត់ចាំងផ្នែកម៉េចទេខ្ញុំមិនដឹងដែរព្រោះគាត់អត់មានបានចៃអីប៉ុន្តែពេលហ្នឹងដោយសារខ្ញុំភ័យពេកខ្ញុំក៏បាក់ភ្លើងហើយមើលទៅដល់ពេលមើលទៅវាអត់មានឃើញអីដល់ពេលវាអត់មានឃើញអីខ្ញុំបិទវិញបិទវិញគាត់ចិត្តទូសាមស្ទុះឃើញទៀតខ្ញុំនិយាយមែនណាពេលនេះខ្ញុំខ្លាចខ្មោចចូលខ្លាចចោលហ្នឹងគូក៏បានឡើងចែឡើងរត់ដំចូលគ្នាចែខ្ញុំឡើងអឺហើយដល់ពេលអញ្ចឹងដឹងមិនអត់ខ្ញុំក៏ឃើញបោកភ្លើងម្ដងទៀតបោកភ្លើងម្ដងទៀតហើយខ្ញុំទៅតលាក់អាវាំងណនអាខ្រាហ៎បាត់ចិត្តយោហ្មងយល់អត់ខ្ញុំបាត់ចិត្តយោហ្មងហើយដល់ហើយខ្ញុំបាត់ភ្លើងព្រោះអត់ចង់រំខានម៉ាក់យូហ៎ហ្នឹងហើយខ្ញុំសម្រេចចិត្តថាបាត់វាំងណនអាជន់ខ្រាហ្នឹងទៅអាល់សុគេទាំងអស់គ្នាដល់ពេលហើយខ្ញុំសង្កត់ចុះទូរស័ព្ទទៀតចឹងណាព្រោះធម្មតាតែយើងខ្លាចហើយយើងគេងក៏ពិបាកដែរខ្ញុំចង់និយាយចឹងតែកាលណាយើងមានអារម្មណ៍ថាខ្លាចហើយតែគេងទៅវាអាចយកសាប់អក្រក់យកសាប់អីចឹងទៅចឹងខ្ញុំសុខចិត្តថានៅអង្គុយលេងដើម្បីឲ្យយើងបាត់អារម្មណ៍ខ្លាចសិនចាំយើងគេងមានចឹងណាហើយខ្ញុំក៏គឺមើល TikTok ភាគច្រើនខ្ញុំមើល TikTok ដើម្បីក្លាប់អារម្មណ៍ចឹងណាមើលនេះមើលនោះចឹងទៅមើលមកល្មមយើងបាត់ខ្លាចហើយបាត់ភ័យហើយព្រោះដោយសារតែយើងបាត់វាំងនោះនឹងចិត្តហើយហើយម៉ាក់ខ្ញុំក៏គាត់សម្រាប់នៅនឹងដែរខ្ញុំមិនមែនគេងម្នាក់ឯងទេចឹងវាអត់មានរឿងអីវាអត់ make sense ដល់ខ្ញុំខ្លាចសោះហ្មងហើយដល់ពេលហើយខ្ញុំក៏នឹងហើយពេលដែលខ្ញុំគាត់ថា okay everything is fine now ខ្ញុំក៏បាត់ខ្ញុំបាត់ហើយខ្ញុំក៏សង្ងំគេងដល់ពេលហើយនឹងមិនអត់អត់ស្រួលទៀតមានអារម្មណ៍ថាសាបសោះហ្មងខ្ញុំឡើងគិតនឹងចិត្តតែព្រោះដោយសារតែខ្ញុំមិនមែនដល់ខ្មោចសកលទេខ្ញុំក៏ធ្លាប់ខ្មោចសកលដែរហើយច្រើនដងទៀតយល់អត់ហើយដល់ហើយទៅពេលដែលខ្ញុំសង្ងំគេនឹងនិយាយទៅម៉ាល្មមឲ្យខ្ញុំឲ្យម៉ូដឹងហ្មងថាអូអញតាដាក់ខ្លួនដេកគឺមកហ្មងនិយាយទៅដឹងហ្មងណាអាពេលនោះគឺខ្ញុំដឹងហ្មងថាហ៊ានតាដេកលក់មកផ្លឹបឯងដឹងមកឯងដឹងខ្ញុំដឹងព្រោះដោយសារវាញឹកដល់ពេលអញ្ចឹងខ្ញុំមានហ៊ានគេលក់ណាស់ដល់អ្នកនេះហើយខ្ញុំហត់អូព្រោះដោយសារយើងមកនឹងពេលនោះពេញថ្ងៃគឺខ្ញុំបើនិយាយទៅយើងហត់នឹងធ្វើដំណើរផងអីផងអញ្ចឹងណាហើយដល់ពេលអញ្ចឹងយើងក៏វាងុយគេណាព្រោះពេលហ្នឹងគឺយប់ហើយតម្រុំតែខ្ញុំបានមកដល់ឡតែអីចឹងណាយប់ហើយខ្ញុំងុយគេខ្លាំងហើយខ្ញុំរៀបពេលហ្នឹងខ្ញុំនិយាយធំខ្ញុំរៀបអលីវអលីវរៀបគេហ្នឹងប៉ុន្តែដល់ហើយទៅដឹងខ្លួនឯងថាអសបអសល់តែហ៊ានតែគេទៅគឺដឹងតែគេមកសកាត់អញ្ចឹងណាចង់ឲ្យតែពេលរៀងអលីវភ្នែករៀបបិទលក់មែនទេគឺខំមកបាក់អូនចេះអត់ហ៊ានគេទេដល់ពេលហើយខ្ញុំព្យាយាមបើមកខ្នាក់ភ្នាក់ឲ្យស្វាងអញ្ចឹងណានឹងឲ្យទៅស្វាងអញ្ចឹងហើយបានមកទទួលឲ្យខ្ញុំគេងទៅវិញតែអារម្មណ៍ហ្នឹងវាអត់បានណាអារម្មណ៍ថាអូមកសកលហើយនឹងវាអត់បាត់ទេអារម្មណ៍ហ្នឹងគឺអត់បាត់អត់ដឹងធ្វើម៉េចសូធោះបាទហើយអតិថិជនក្នុងចិត្តអញ្ចឹងណាយើងក៏អតិថិជនក្នុងចិត្តអញ្ចឹងថាកូនចៅមកហ្នឹងគឺគ្រាន់តែមកសុំស្នាក់នៅអាស្រ័យតែមកយប់ទេអត់មានចេតនាអីទេហើយក៏អត់មានដំណងក្រៅអីដែរកូនចៅហត់ខ្លាំងណាស់ត្រូវការសម្រាកអញ្ចឹងណាហើយសុំសុខសុំសុបាយសុំពោសុំជ័យនិយាយប៉ុណ្ណឹងហ្មងនិយាយមែនហើយសូត្រធម៌ហើយស្ងប់គេងលក់ធម្មតាហាវាអញ្ចឹងណាវាអញ្ចឹងណាអរគុណអ្នកទាំងអស់គ្នាដែលបានជួយពោខ្ញុំចង់និយាយអញ្ចឹងណាអូយ feeling betrayed but yeah ថ្ងៃហ្នឹងក៏យើងមានរឿងប៉ុណ្្នឹងឯងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តរឿងនៅក្នុងវីដេអូនេះហាមជូនពោខ្ញុំដូចពេលនោះទៀត no ចាប់ទទួលហើយពេលជូនពោហ្នឹងក៏មិនជូនពោឲ្យអរគុណច្រើនប៉ុណ្្នឹងបានហើយជំរាបលាបាយ